រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live វិទ្យាស្ថានបណ្ដា271ពិភពបណ្ដុះបណ្ដាជំនាញភាសាអង់គ្លេសសម្រាប់លោកអ្នកបាទទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាការផ្សាយផ្ទាល់ទូរទស្សន៍ CNC ពីកម្មវិធីសន្តិនិកសេដ្ឋកិច្ចជាទីគោរពបាទប្រធានបទថ្ងៃនេះគឺបន្តប្រធានបទមួយកាលពីម្សិលមិញហើយវាគ្មិនដែលកំពុងតែអង្គុយនៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទនេះទៅពេលនេះគឺជួបជាមួយលោកស៊ីមតារាដដែលហើយលោកនឹងបន្តប្រធានបទដែលតាក់ទងទៅនឹងការបញ្ចេញសកម្មភាពដោយមានកម្លាំងជំរុញបាទហើយការពីម្សិលមិញគឺលោកតារាបានលើកអំពីគេហៅថាច្បាប់ទំនាញបាទច្បាប់នៃការតាក់ទាញលោកតារាជំរាបសួរបាទបាទច្បាប់ទំនាញមានន័យថាយើងគិតចង់បានអ្វីមួយហើយកំណត់គោលដៅហើយយើងត្រូវតែបដោតអារម្មណ៍ហើយបដោតការបដោតអារម្មណ៍នឹងមានទំនាញដើម្បីឆាប់បានសម្រាប់គោលដៅនោះហើយថ្ងៃនេះថាហើយយើងបញ្ចេញសកម្មភាពមិនអញ្ចឹងហ៎ពីម្សិលមិញយើងគិតឲ្យខ្លាំងវាមានទំនាញតែថ្ងៃនេះយើងត្រូវបញ្ចេញសកម្មភាពហើយថាបញ្ចេញសកម្មភាពនោះវិធានបទទៀតថាឲ្យមានកម្លាំងជំរុញនឹងលោកអាចបញ្យល់បានទេកម្លាំងជំរុញនៅក្នុងសកម្មភាពរបស់យើងនឹងយ៉ាងម៉េចដែរបាទអរគុណលោកជុនធូបាទថ្ងៃនេះគឺខ្ញុំចង់និយាយបន្តទៀតចែករំលែកបន្តទៀតនៅយុទ្ធសាស្ត្រកន្លឹះឬអាចកម្បាំងដែលធ្វើឲ្យក្តីសុបិនឬគោលដៅដែលយើងបានកំណត់នឹងខ្ល้ายជាការពិតបាទម្សិលមិញខ្ញុំបានចែករំលែកអំពីរឿងឥទ្ធិពលនៃការស្រូបទាញឥទ្ធិពលស្រូបទាញខ្ញុំអនុញ្ញាតឲ្យខ្ញុំសរុបបន្តិចថាយើងប្រើប្រាស់នៅឥទ្ធិពលហ្នឹងបាទដើម្បីធ្វើឲ្យក្តីសុបិនរបស់យើងខ្ល้ายជាការពិតលឿនជាងអ្វីដែលយើងលឿនធ្វើបាទអ្វីដែលយើងធ្លាប់បាទធ្លាប់គិតបាទច្បាប់នៃការស្រូបទាញហ្នឹងគឺបញ្ជាក់ថាអ្វីដែលយើងទទួលបានរាល់ថ្ងៃនេះគឺវាអាស្រ័យទៅនឹងការបដោតការគិតរបស់យើងពីព្រោះការគិតរបស់យើងនេះវាមានហ្វ្រេកង់ដែលវាបញ្ជូនទៅខាងក្រៅវាតាក់ទាញចូលមកវិញនៅក្នុងជីវិតរបស់យើងនៅអ្វីដែលយើងគិតនឹងឯងវាស៊ីគ្នាហើយយើងគិតបាត់ដូច្នេះម្សិលមិញខ្ញុំបាននិយាយបញ្ជាក់ហើយបញ្ជាក់ទៀតថាយើងត្រូវបណ្ដុះវឹកហាត់ខួរក្បាលរបស់យើងនេះឲ្យរៀនបដោតតែទៅលើអ្វីដែលយើងចង់បានតែប៉ុណ្ណោះពីព្រោះខួរក្បាលរបស់យើងនេះអាចធ្វើការបានតែម្ដងឯក្នុងបានតែរឿងមួយក្នុងពេលម្ដងពេលម្ដងឬតែមួយទេឬតែមួយទេវិជ្ជមានឬអវិជ្ជមានអវិជ្ជមានបាទបើសិនជាយើងគិតអីយើងទទួលបានហ្នឹងយើងគិតអីយើងទទួលបានហ្នឹងបាទនិយាយឲ្យសរុបមកថ្ងៃនេះដើម្បីលោកលោកស្រីអាចយកទៅប្រើប្រាស់បានបាទខ្ញុំលើកឧទាហរណ៍ក្នុងជីវិតជាក់ស្ដែងរបស់មនុស្សយើងហ្នឹងដែលវាជាការកើតឡើងរបស់ច្បាប់នៃទំនាញហ្នឹងតែលោកលោកស្រីអាចអត់ដែលដឹងពីមុនមកមានអ្នកខ្លះគឺគាត់ចំណាំអញ្ចេះបាទចំណាំថាឲ្យតែញាក់ភ្នែកឆ្វេងញាក់ភ្នែកឆ្វេងហេងញាក់ភ្នែកឆ្វេងហេងហ្នឹងទៅញាក់ភ្នែកស្ដាំមានរឿងអីហ្នឹងទៅបាទបាទចឹងថ្ងៃហ្នឹងគាត់ញាក់ភ្នែកស្ដាំគាត់ថាប្រកាសជាមានរឿងអីហ៎បាទហើយមានរឿងមែនមានរឿងមែនហើយវាคล้ายទៅជាជំនឿផ្ទាល់ខ្លួនជំនឿទៅជាទម្លាប់បាទដល់ពេលដែលគាត់មកចូលកម្មវិធីបណ្ដុះបណ្ដាលជាមួយខ្ញុំគាត់យកចំណុចហ្នឹងមកសួរខ្ញុំបាទសួរថាអាហ្នឹងវាលោកតារាយល់ឃើញយ៉ាងម៉េចដែរបាទខ្ញុំប្រាប់គាត់ថាវាពាក់ព័ន្ធទៅនឹងការផ្ដោតវាពាក់ព័ន្ធទៅនឹងច្បាប់នៃទំនាញដែលយើងចង់បានអ្វីបាទយើងចង់ឃើញអីពីព្រោះនៅពេលដែលយើងញាក់ភ្នែកស្ដាំយើងថាថ្ងៃហ្នឹងប្រកាសជាមានរឿងហ្នឹងអញ្ចឹងខួរក្បាលរបស់យើងផ្ដោតទៅរកមើលតែអ្វីដែលវាអាចជាបញ្ហាដែលវាកើតឡើងឲ្យវាស៊ីគ្នាជាមួយអ្វីដែលយើងគិតកន្លងមកគាត់ដំបូងគាត់អត់ជឿខ្ញុំទេដល់ពេលក្រោយមកខ្ញុំថាឥឡូវជឿមិនជឿវាជារឿងមួយផ្សេងទៀតប៉ុន្តែឥឡូវថ្ងៃធ្វើអញ្ចេះថ្ងៃក្រោយនៅពេលដែលញាក់ភ្នែកស្ដាំថាហេងវិញប្រាប់គាត់ថាអូថ្ងៃនេះហេងមែនទេថ្ងៃនេះប្រកាសជាមានលៀបថ្ងៃនេះប្រកាសជាមានឱកាសល្អថ្ងៃនេះប្រកាសជាមានប្រាក់ចំណូលកើនឡើងថ្ងៃនេះប្រកាសជាមានស្អីណាមួយកើនឡើងរងចាំមើលបាទខ្ញុំប្រាប់ឲ្យគាត់ធ្វើអញ្ចឹងធ្វើតាមខ្ញុំម្ដងកុំតាន់អាថាជឿឬមិនជឿតែធ្វើតាមខ្ញុំដល់ពេលគាត់ត្រឡប់ទៅគាត់ក្រោយមកគាត់មកជួបខ្ញុំគាត់ថាលោកតារាមែនលោកតារានិយាយត្រូវមែននៅពេលដែលខ្ញុំញាក់ភ្នែកស្ដាំខ្ញុំប្រាប់ខ្លួនឯងថាអូថ្ងៃនេះហេងមែនទេថ្ងៃនេះប្រកាសជាមានអីចូលមកមានលុយមានឱកាសមានអីណាមិនដឹងទេតែប្រកាសជាមានអីហ្មងបាទដល់ពេលគាត់នៅពេលដែលគាត់ផ្ដោតអញ្ចឹងទៅគឺគាត់រកឃើញមែនថាថ្ងៃនេះហេងអ្នកនេះជួអានេះមកឲ្យមានឱកាសនេះមានឱកាសនោះមែនគាត់មកសួរខ្ញុំថាអូលោកតារានិយាយត្រូវលោកតារាប្រកែកខ្ញុំថាមិនមែនខ្ញុំប្រកែកទេអានេះវាជាគោលការណ៍វាជាទ្រឹស្ដីវាជាច្បាប់របស់ចក្រវាលដែលមានស្រាប់ច្បាប់ធម្មជាតិទោះបីថាលោកលោកស្រីកំពុងស្ដាប់ការអធិប្បាយរបស់ខ្ញុំនេះជឿក្តីមិនជឿក្តីតែវាកំពុងតែមានប្រសិទ្ធភាពចំពោះ
ជីវិតរបស់យើងរាល់ថ្ងៃបាទលោកតារាមិនមិញលោកមានប្រសាសន៍ថាញាក់ភ្នែកស្ដាំយើងថាហេងហេងចាប់ស្អែកឡើងដល់ញាក់ភ្នែកឆ្វេងវិញយើងថាហេងទៀតដែរហេងទៀតដែរបាទពីព្រោះកន្លងមកវាជាការចងចាំពីអតីតកាលរបស់យើងកន្លងមកបាទអញ្ចឹងយើងច្រើនតែចាំថាអើញាក់អានេះវាជួបប៉ានេះញាក់អានេះជួបប៉ានេះតែអាហ្នឹងវាជាការចងចាំរបស់យើងកន្លងមកដូច្នេះហើយសរុបមកគឺច្បាប់នៃទំនាញគឺចង់ឲ្យលោកលោកស្រីហ្នឹងបណ្ដុះការផ្ដោតរបស់យើងគួរក្បាលរបស់យើងឲ្យរៀនផ្ដោតតែទៅលើអ្វីដែលយើងចង់បានបាទសង្ខេបម្សិលមិញប៉ុន្តែនៅក្នុងអាចកំបាំងមួយទៀតនៅក្នុងការធ្វើឲ្យក្តីសុបិននឹងគោលដៅដែលយើងបានកំណត់នឹងខ្លះជាការពិតនឹងដោយលោកជនធូសួរខ្ញុំអំបញ្ញមិញហ្នឹងគឺក្រោយពីយើងរៀបចំយុទ្ធសាស្ត្ររៀបចំផែនការការងារដែលត្រូវធ្វើហើយនេះគឺដំណាក់កាលបន្ទាប់ទៀតនេះគឺយើងត្រូវបញ្ចេញសកម្មភាពដោយអារម្មណ៍ជំរុញបាទសូមលោកស្រីស្ដាប់ក្រោយនឹងឲ្យច្បាស់ថាបញ្ចេញសកម្មភាពអនុវត្តធ្វើដោយអារម្មណ៍ជំរុញបាទនៅកន្លែងអានេះលោកជនធូខ្ញុំបញ្ជាក់នេះថាការបញ្ចេញសកម្មភាពអនុវត្តបញ្ចេញសកម្មភាពធ្វើដោយអារម្មណ៍ជំរុញនេះគឺជាកត្តាគឺជាស្ពានដែលចម្លងពីគំនិតរបស់មនុស្សយើងនេះពីអ្វីដែលយើងបានគិតខាងក្នុងនេះឲ្យคล้ายទៅជាការពិតតាមរយៈការអនុវត្តនឹងឯងបាទប៉ុន្តែសូមដាក់ក្នុងវងកញ្ចក់នេះគឺបញ្ចេញសកម្មភាពដោយអារម្មណ៍ជំរុញដោយអារម្មណ៍ការបញ្ចេញសកម្មភាពធម្មតាបាទអារម្មណ៍ជំរុញបាទបើមិនថាវាឥឡូវគ្រប់គ្រងពីខាងក្នុងគ្រប់គ្រងមិនចង់សួរលោករាពីរឿងអីមួយប៉ិនភ្លេចឥឡូវសួរពីរឿងកម្លាំងជំរុញនឹងតែម្ដងបាទកម្លាំងជំរុញនឹងលោកអាចបញ្យលបានទេវាសភាពយ៉ាងម៉េចដែរកម្លាំងជំរុញនឹងបាទឧទាហរណ៍ថាយុគមិញលោកស្រីបាទគាត់គេយកឡើងទៅគាត់សម្រាមយកឡើងទៅគាត់យកសពឧទាហរណ៍ណាយកសពថាគេឲ្យគេប្រាប់កំណប់កន្លែងណាមួយច្បាស់ហ្មងយកមិញណាបាទព្រលឹមឡើងគាត់ចេញទៅធ្វើដំណើរទៅរកកន្លែងកំណប់ហ្នឹងបាទអញ្ចឹងការដែលគាត់ធ្វើដំណើរទៅរកកន្លែងកំណប់ហ្នឹងគឺយើងទៅដោយអារម្មណ៍រំភើបដោយអារម្មណ៍សប្បាយចិត្តមែនទេលោកជុនធូបាទផ្ទុយពីការបញ្ចេញសកម្មភាពដោយអារម្មណ៍ជំរុញគឺបញ្ចេញសកម្មភាពដោយមិនមានអារម្មណ៍ជំរុញដោយបងប្អូនអ្នកធ្វើការនៅក្នុងក្រុមហ៊ុនឯកជនខ្លះក្នុងអ្នកធ្វើការឯកជនណាបាទដែលមិនពេញចិត្តចំពោះការងាររបស់ខ្លួនឯងរាល់ថ្ងៃសាកសម័យមើលនៅពេលព្រឹកថ្ងៃច័ន្ទនៅពេលដែលយើងងើបពីគេងឡើងយើងមានអារម្មណ៍មិនយើងទៅធ្វើការទេយើងទៅធ្វើការយើងទៅបញ្ចេញសកម្មភាពអនុវត្តដែរប៉ុន្តែដោយអារម្មណ៍ជំរុញឬមួយក៏ដោយអារម្មណ៍បែបមិនអេលោកតារាចំពោះចិត្តសាស្ត្រខ្ញុំមើលណាបាទគឺម្នាក់ថ្ងៃច័ន្ទដើមសប្តាហ៍នោះគឺមាន energy ខ្លាំងណាស់ខ្សោយអត្តពលគឺខ្សោយថ្ងៃសុកនោះវិញឯងព្រោះអីក៏ថាំងថ្ងៃសៅដល់ថ្ងៃសម្រាកអាទិត្យសម្រាកអញ្ចឹងវាខ្សោយទៅខ្សោយអាថ្ងៃច័ន្ទនោះគឺចាប់ដំសម្រុកខ្លាំងចំពោះអ្នកណាដែលព្រឹកថ្ងៃច័ន្ទហ្នឹងទៅធ្វើកិច្ចការដែលខ្លួនឯងចង់ធ្វើដែលខ្លួនឯងសប្បាយចិត្តនឹងធ្វើទើបយើងទៅធ្វើដោយអារម្មណ៍ជំរុញអារម្មណ៍ជំរុញបាទប៉ុន្តែសម្រាប់បងប្អូនខ្លះការងារដែលគាត់កំពុងធ្វើរាល់ថ្ងៃនេះគឺជាកិច្ចការដែលគាត់មិនចូលចិត្តធ្វើប៉ុន្មានទេតែគាត់ត្រូវតែធ្វើពីព្រោះបើអត់ធ្វើអត់មានប្រាក់ខែបាទត្រូវតែធ្វើខ្ញុំមានណាលោកជួនធូកន្លែងហ្នឹងបាទប៉ុន្តែជាទូទៅភាគច្រើនខ្ញុំសង្កេតឃើញថាមនុស្សយើងធ្វើកំពុងតែធ្វើកិច្ចការដែលខ្លួនឯងហ្នឹងមិនចូលចិត្តធ្វើច្រើនជាងមិនចូលចិត្តធ្វើច្រើនជាងដល់អញ្ចឹងទៅព្រឹកថ្ងៃច័ន្ទគឺព្រឹកដែលអូយទៀតហើយអញ្ចឹងណាលោកជួនធូដល់ពេលថ្ងៃសុកទេថ្ងៃដែលគាត់សុបាយចិត្តណាលោកថ្ងៃសៅទេសុបាយចិត្តលោកជួនធូបាទអញ្ចឹងវាមានមនុស្សគេថាពីរប្រភេទខុសគ្នាលោកតារាមកប្រភេទមួយគឺថាជាគេមានកំណត់សហក្រិនគឺកំណត់សហក្រិនគឺគេមានគោលដៅហើយគេបញ្ឆេះសកម្មភាពរបស់គេដើម្បីឆាប់សម្រេចគោលដៅនោះគេមានកម្លាំងមួយទៀតគាត់អត់សូវមានគោលដៅច្បាស់អត់សូវមានការចិត្តចង់ធ្វើតាមដំណើរអញ្ចឹងគាត់អត់មានកំណត់ខាងក្នុងអញ្ចឹងវាអាចវាប្រភេទពីរខុសគ្នាអញ្ចឹងណាចង់ឲ្យប្រិយមិត្តជនរួមជាតិរបស់យើងយល់ឲ្យច្បាស់ថាការបញ្ចេញសកម្មភាពដោយអារម្មណ៍ជំរុញនេះគឺអារម្មណ៍ហ្នឹងគឺអារម្មណ៍ចេញពីខាងក្នុងមកបាទខាងក្នុងវាកើតឡើងនៅពេលដែលយើងមានគោលដៅច្បាស់លាស់នៅពេលមានគោលដៅច្បាស់ឡើងនៅពេលដែលយើងដឹងថាយើងត្រូវធ្វើអីដើម្បីអីមួយសម្រាប់ខ្លួនឯងនេះអាហ្នឹងគឺដោយជំរុញលោកជួនអញ្ចឹងបើសិនជាយើងមិនមានគោលដៅច្បាស់លាស់ទេក៏កម្លាំងជំរុញពីក្នុងខ្លួនយើងហ្នឹងក៏មិនមានដែរឬយ៉ាងម៉េចឧទាហរណ៍ថាឥឡូវលោកជួនធូចង់ទៅលេងសៀមរាបបាទចង់ទៅលេងសៀមរាបហ្មងប៉ុន្តែលោកធូមកសុំខ្ញុំជាប្រធានបាទថាខ្ញុំសុំទៅលេងសៀមរាបពីព្រោះខ្ញុំសម័យយូរចង់ទៅសៀមរាបប៉ុន្តែខ្ញុំប្រាប់ថាកុំទៅសៀមរាបទៅកំពង់សោមវិញលោកធូខ្លាចខ្ញុំក៏ទៅកំពង់សោមតាមខ្ញុំប៉ុន្តែលោកសាក់សម័យមើលនៅក្នុងដំណើរលោកធូទៅកំពង់សោមនេះទៅដោយសុបាយចិត្តឬមួយក៏ទៅដោយដោយរឿងប្រហែលដោយតែបើឲ្យលោកធូទៅសៀមរាបគឺលោកធូទៅដោយសុបាយចិត្តពីព្រោះសកម្មភាពនឹងអីដែលខ្ញុំហៅថាជាសកម្មភាពដោយអារម្មណ៍ដោយការជំរុញអញ្ចឹង
vừa từ lập một bên nằm bay cùng ai lục lục sấy quạt miền cà phòn chả lắm cứ cà bình chân sẽ cà mập hiếp đòi à rầm chùm rồi ní cứ chia cả ta để chăm bách để tre cà nơi không cà thứ ở đây sẽ bên đường cô đau được bao nhiêu để ban cầm nặng nó khai chỉ cà bật lục chuyển thu khai chỉ cà bật chân dương sờ rộp sẽ đây vào bình pi mà sờ mình bắp tùm nến vừa mình thay dương đau à rầm một lần thu ở vì miền cà tiện tiền là bao cô đau với chùm miền rồi cô đau để dương chọn bàn phơi lò vấn thế ngày ní dương châu đó miền bằng phồn khác có tháng mà sờ mấy nè còn cái thứ nè buộc cần là cất ở vị tiền màu trong bạch phu ấy thì quỳ cất sầu tiền màu quỳ nghiêm là món đó nè còn là ngày ní dương bờ thái đó là miền cam hiệp tiết chứ miền cam hiệp mà là ngày bà miền phi pru vì lâu rồi sau đây từ nước nông ca cẩm nát nước nông ca thua ấy sợ bận muối cô đào mới khai chỉ cả vẫn đang vì miền cô ca vì miền process bảo vì miền đầm nà ca vì miền đầm nà ca rồi bảo vì nhưng khi ông phu đội bảo lắm tha về bờ liền để miền nước nông cảnh sầm phiền ní vì miền tây tôi nên không cả bỏ sai chuồn nằng vấn đề và sân lục rồi thấy cầm bông tại tam đan rồi giải pê cả lòng móc hỡi chập ở đám nhập bùa bên thiên động bọn đấy khi ông lược thực chất ở vị chỗ pê và liền nằng lôi cạn đầm bay châu rôm cam thì bắt đầu phải đá và to vì bùa chỉ cam thì bắt đầu phải đá để bằng vắt ở lục thấy thua vì bùa vì miền cô ca rồi bỏ về lục thu và vì miền cô ca rồi bỏ về và sân miền pê vẫn tham đi tiếp khi ông bỏ sai cô ca nó tham về chẳng mạnh à lời đi vệ thì mùi sầm rá khi ông nằng chụp này dương chụp này vệ thì pí hai bờ sân địa bằng pôn còn chập ở đám chẳng sắc sai chẳng nữa còn ai chẳng mơ lấy tu sẵn rồi chọn tu tu này hết còn ai tâm niệm tâm đồng tam đẳng bạn nó cuốn hay sầm rạp cái nít sầm can nhạn sầm rạp một phần sai bát chân bát chuôn thú sầm an nhạt bần to và sầm phi lục sim đà chỉ bản tỏ tiết hay ba thằng này đằng rương ắt cầm bằng chỉ trả ơn đàn được các bài cuốn dường dường mình đại bản đắng hay đã khá có thọ bản đắng khá đấy và phần này lục đã ra được không vẽ tim mũi lục đã ra đôi chi mình toàn trả lời nâu sầm nua bọc nhom và chẳng ngờ hay lấy sông chơi nhờ bật thèm và vẽ vì vẽ tim mũi và tỏ vì vẽ tim mũi mà mấy nít dường về ông pi tha ca bình tranh sẽ ca một phép đòi làm chùm rồi và đấy đại chi cả ta chạm bạch mùi và phần tay muôn nít khi ông sanh giá tha khi ông động bọ sai tha vì miền pi đầm nạc pi đầm nạc ca pi đầm nạc ca nông ca co ca lang này bọt rêu muối cỏ lát tập hoa là bảy muối nhỉ vì chọn cắt pi đầm nạc ca pi đầm nạc ca đầm nạc ca tim muối cứ đầm nạc ca để dương trữ tại bản đốc ở vi ruồi ở vi ca lang chiết sách nông nông nát cầm nứt bao dương sản bạn thiệp từ nông ca đam chớ là dương sủa vô chiên cứ đầm nạc ca tim muối cứ đầm nạc ca để dương bản đốc nơi hàng cầm đây nông đây vì bạn đọc trên bị đây đầm nạc ca tim pí cứ đầm nạc ca nơi đại viên miên nơi hàng lớn nè bà từ giờ đam sắc đại dương từ thua cái cây nơi hàng lớn chứ pí đầm nạc ca pí đầm nạc ca đấy đây số bên ông cô đau đồng bào mình đôi khi rằng đầm nạc ca tim muối đầm bông một nó cứ dương từ bản đốc nơi nông năng bản đốc nơi nông năng đôi dương khi ông ban thua thà để bay tăng thì sắp làm môn cứ cầm nát cổ đại ban cho ba loa bạn trừ từ xe rock head pal ở ban cho ba loa trừ xe rock away để hai tháp bắp quan chùm đưa màu support ở ban cho ba loa nâng hai chiếc xe dương para cho bắp này chùm liên đau ở việc cho ba loa nơi không cung bao bao giờ này ai đầm nạc ca thì mùi đầm nạc ca thì pí cứ ca bình chân sẽ ca một phiên nơi hàng trái này đầm bay bầm lại nhà bay để dương đau đấy là bay để dương kết ở bay để dương sầm máy dương trong ba đấy ở khai thì ca bật bản trừ để trong cắt pí đầm nạc ca này ca xong thế đấy kia ca xong thế ទី1គឺបញ្ចប់នៅក្នុងប្លង់បាទទី2ដំណាក់កាលទី2គឺដំណាក់កាលសាងសង់ទៅតាមប្លង់ហ្នឹងទៅតាមប្លង់បាទយើងដូចគ្នាអញ្ចឹងចង់ធ្វើឲ្យកសិបិនរបស់យើងខ្លាយជាការពិតត្រូវឆ្លងកាត់ដំណាក់កាលទី1គឺសង់នៅក្នុងហ្នឹងហើយសិនបាទហើយដំណាក់កាលទី2គឺការបញ្ចេញសកម្មភាពបញ្ចេញសកម្មភាពគឺការសាងសង់ការសាងសង់ហ្នឹងបាទហើយនៅពេលកំពុងបញ្ចេញសកម្មភាពហ្នឹងទៀតត្រូវមានអវ័យជំនួយឲ្យសកម្មភាពហ្នឹងវាទទួលបានលឿនឬក៏បានល្អមានអ្វីជំនួយនៅក្នុងហ្នឹងនៅពេលដែលយើងច្បាស់ចំពីគោលដៅរបស់យើងនៅពេលដែលយើងច្បាស់អ្វីដែលយើងត្រូវធ្វើបាទយើងនឹងធ្វើប៉ុន្តែនៅក្នុងដំណើរការនៃការបញ្ចេញសកម្មភាពនេះបើសិនណាជាលោកលោកស្រីពន្យាពេលបើសិនណាជាលោកលោកស្រីបោះបង់ចោលឬមួយក៏មិនធ្វើបាទត្រូវតែសួរខ្លួនឯងសួរថាហេតុអីហេតុអ្វីហេតុអីបានមិនធ្វើបាទហេតុអីបានពន្យាពេលបាទសួរខ្លួនឯងហើយចម្លើយទាំងឡាយដែលចេញមកនោះទៅសេដាក់ចូលក្នុងក្រដាស់មួយមកឬក្នុងសៀវភៅមួយមកហេតុអីបានខ្ញុំអត់ធ្វើហេតុអីបានខ្ញុំអត់បញ្ចេញសកម្មភាពហេតុអីខ្ញុំពន្យាពេលមូលហេតុអីអញ្ចឹងយើងទៅសេអាមូលហេតុដែលយើងគិតនឹងទៅសេចុះមកអានេះគឺជាបញ្ហាអានេះគឺជាការរៀបរៀងដ៏ធំដែលខ្ញុំហៅថាប្រព័ន្ធជំនឿដែលជាដែនកំណត់ឬខ្ញុំ
និយាយឲ្យសួរស្ដាប់ថាជាការគិតអវិជ្ជមានការគិតអវិជ្ជមានលោកលោកស្រីសូមស្ដាប់ឲ្យច្បាស់ថាអានេះអ្វីដែលជាមូលហេតុដែលប្រាប់យើងថាมันអាចធ្វើទៅបានពីព្រោះអត់លុយពីព្រោះអត់ពេលពីព្រោះខ្ញុំអញ្ចេះពីព្រោះស្ថានភាពសេដ្ឋកិច្ចស្ថានភាពនយោបាយអញ្ចេះគឺអានេះគឺជាឧបសគ្គធំនៅក្នុងការរារាំងមនុស្សភាគច្រើនមិនឲ្យសម្រេចគោលដៅក្នុងជីវិតកន្លងមកបាទមិនមែនកត្តាខាងក្រៅគឺកត្តារារាំងមិនឲ្យយើងសម្រេចគោលដៅតែជាកត្តាខាងក្នុងនេះចុះអ្វីដែលលោកលោកស្រីត្រូវធ្វើត្រូវឃ្លៀអានឹងត្រូវសម្អាតអានឹងត្រូវដោះស្រាយអានេះដែលជាបញ្ហាដោះស្រាយបញ្ហាហ្នឹងពីព្រោះគោលដៅដែលมันបានសម្រេចគឺជាបញ្ហាដែលมันបានដោះស្រាយលោកលានធូបាទបាទគោលដៅដែលយើងកំណត់มันបានសម្រេចគឺជាបញ្ហាដែលកើតមាននៅក្នុងអារម្មណ៍របស់យើងដែលយើងมันបានដោះស្រាយអញ្ចឹងនៅពេលដែលយើងដោះស្រាយគោលការណ៍ហ្នឹងបាទដោះស្រាយអាបញ្ហាហ្នឹងគឺគោលដៅរបស់យើងនឹងបានសម្រេចបាទបាទអឺអញ្ចឹងមានបងប្អូនគាត់គិតចង់សួរបកត្រឡប់មកវិញថាធម្មតាផែនការនៅក្នុងគូក្បាលយើងមានហើយយើងចង់ទៅសម្រេចគោលដៅនឹងហើយបាទក៏ប៉ុន្តែវាចៃដន្យអីវាមានបរិយាកាសខាងក្រៅមករារាំងផែនការយើងធ្វើឲ្យយើងពន្យាពេលវេលាអីចឹងទៅយើងត្រូវតែអាហ្នឹងក៏វាច្បាប់ធម្មជាតិមួយដែរត្រូវពន្យាពេលដោយសារបើយើងធ្វើភ្លាមៗវានឹងបង្កបញ្ហាអីកើតឡើងនៅចំពោះមុខយើងតទៅទៀតអីចឹងតាមរយៈអាសកម្មភាពដែលយើងជំរុញនៅវាខ្លាំងហ្នឹងវាអាចចឹងដែរទេវាអាចនឹងមានអ្វីដែលជាលក្ខខណ្ឌដែលយើងមិនអាចជៀសផុតបានបាទបាទប៉ុន្តែវាក្រាន់តែអាចពន្យាពេលនៅក្នុងការធ្វើឲ្យសុបិនរបស់យើងក៏កើតឡើងតែប៉ុណ្ណោះបាទបើសិនណាជាយើងច្បាស់ចំពោះគោលដៅរបស់យើងហើយយើងមិនបោះបង់ចោលមិនបោះបង់ចោលបញ្ញាចិត្តមានការបញ្ញាចិត្តខ្លាំងគឺយើងមិនបោះបង់ចោលក្រាន់តែវាពន្យាពេលតែប៉ុណ្ណោះបាទប៉ុន្តែសំខាន់ផុតយើងត្រូវយល់ថាគោលដៅមួយមួយវាប្រៀបបានទៅនឹងគ្រាប់ពូជមួយមួយដូចគ្នាយ៉ាងណាបាទគ្រាប់ពូជមួយមួយមុននឹងវាដុះដាលនេះគឺវាត្រូវការរយៈពេលរបស់វាគោលដៅឬក្តីសុបិនរបស់មនុស្សយើងមួយមួយនេះក៏វាត្រូវការរយៈពេលរបស់វាដែរជួនកាលទៅដំណាក់កាលដំបូងយើងអត់ឃើញទេថាលទ្ធអត់ឃើញលទ្ធផលនោះទេបាទយើងដូចជាការសាងសង់អគារដ៏ខ្ពស់មួយអញ្ចឹងដំណាក់កាលជាច្រើនខែចូលចង់ឆ្នាំណាបាទអត់ឃើញអីទេឃើញតែគេពាត់លបងនោះបាទបាទប៉ុន្តែដំណាក់កាលនោះគឺដំណាក់កាលដែលគេកំពុងតែបុកគ្រឹះនោះឯងតែនៅពេលមួយដែលគ្រឹះហ្នឹងវារឹងមាំហើយការសង់បន្តទៅទៀតហ្នឹងគឺយើងឃើញលឿនហើយលោកបាទបាទអញ្ចឹងវាចេះដែរដោយសារតែថាយើងកំណត់គោលដៅធំក្នុងការសាងសង់អគារឲ្យច្រើនជាន់ខ្ពស់ទៅលើវាត្រូវការបុកគ្រឹះនោះឲ្យវាជ្រៅចុះក្នុងដីដែរណាយពេលយូរដែរណាដូច្នេះយើងមិនអាចធ្វើឲ្យក្តីសុបិនរបស់យើងឧទាហរណ៍ថាឥឡូវនេះយើងមានចំណូល500ទៅ1000ដុល្លារក្នុងមួយខែយើងចង់កំណត់គោលដៅរបស់យើងខ្លះឲ្យមានចំណូល2000ដុល្លារក្នុងមួយខែអានេះយើងអាចប្រើរយៈពេលខ្លីប្រហែលជា3 4 5ខែបាទបើទៀតយើងអាចសម្រេចបានហើយប៉ុន្តែបើសិនណាជាឥឡូវនេះ4500ដុល្លារតែយើងចង់មានប្រាក់ចំណូល20000 30000ដុល្លារក្នុងមួយខែអានេះយើងមិនអាចខែក្រោយយើងមិនអាចធ្វើបានទេអាហ្នឹងលុះត្រាតែយើងធ្វើអីខុសច្បាប់ប៉ុន្តែបើសិននិយាយធ្វើទៅតាមគោលការណ៍នេះវាអាចត្រូវការពេលណាមួយនោះបាទពេលណានោះរយៈពេលប្រហែលនោះវាអាស្រ័យទៅលើអាសមត្ថភាពរបស់យើងផ្ទាល់ខ្លួនអាស្រ័យទៅលើសេចក្តីក្លាហានរបស់មនុស្សយើងផ្ទាល់ខ្លួននៅក្នុងការបញ្ចេញសកម្មភាពអនុវត្តនឹងលោកជនធូយើងត្រូវតែយល់ពីគោលការណ៍ទាំងអស់ហ្នឹងហើយប៉ុន្តែវាមិនមែនស្មុគស្មាញដោយលោកស្រីកំពុងតែសន្និដ្ឋាននោះទេហើយវាក៏អាចត្រូវការសញ្ញាបត្រ Master ឬ PhD ដើម្បីមកវឹកហាត់អំពីការធ្វើរៀនអំពីការកំណត់គោលដៅនឹងដែរលោកជនធូអានេះណាបាទបាទអញ្ចឹងបើលោកមានប្រសាសន៍ថាអ្វីវាមិនកើតឡើងភ្លាមដោយថាបើយើងកំណត់គោលដៅធំវាត្រូវការពេលវេលាអីចឹងដែរចាអានឹងវាមានច្បាប់អីគេដែរព្រោះម្សិលមិញលោកតារាថាមានច្បាប់ទំនាញឥឡូវអានឹងមានអាចចូលច្បាប់អីទៀតទេបាទគេហៅថាច្បាប់នៃការកកើតឡើងភាសាអង់គ្លេសថា the law of gender ឬ the law of creation ច្បាប់នៃការកកើតឡើងច្បាប់នៃការកកើតឡើងនេះគេនិយាយថាវាមានរយៈពេលនៃការដាំដុះរយៈពេលដែលក្របពូជនឹងវាត្រូវការដុះចាក់ឬហើយរយៈពេលនៃការលូតលាស់បាទឧទាហរណ៍ថាក្របពូជក្របពោតមកក្របនេះក្របពូជពោតហ្នឹងណាត្រូវនៅក្នុងដីហ្នឹង7ថ្ងៃដោយស្ងាត់ស្ងៀមទើបមុននៅពេលវាចេញប្រឡោកបាទបាទក្របពូជរបស់មនុស្សយើងត្រូវការ9ខែ10ថ្ងៃនៅក្នុងហ្នឹងយ៉ាងស្ងាត់ស្ងៀមយើងមិនអាចថាអេ5ខែ6ខែចេញមកយើងបង្ខំយើងអាចបង្ខំបានពីព្រោះវាជាច្បាប់របស់ធម្មជាតិលោកជួនទូបាទអញ្ចឹងគោលដៅឬក្តីសុបិនមួយមួយហ្នឹងក៏វាជាក្របពូជដូចគ្នាអញ្ចឹងវាត្រូវការរយៈពេលវានៅក្នុងការលូតលាស់សំខាន់បំផុតយើងត្រូវជ្រោយដីស្រោចទឹកដាក់ជីយើងត្រូវតែជឿជាក់ការជ្រោយដីស្រោចទឹកដាក់ជីគឺការដែលបន្តផ្ដោតបន្តសម័យបន្តរំលឹកដល់វាជារៀងរាល់ថ្ងៃហ្នឹងហើយសំខាន់បំផុតជឿថាវានឹងកើតឡើងបាទជឿថាវានឹងកើតឡើងវានឹងកើតឡើងបាទដូចយើងដាំក្រពោតហ្នឹងណាយើងដាំថាវានឹងកើតឡើងបាទបាទយើងជឿតែថងថាពេលណាគឺពេលដែលវាត្រូវដុះហ្នឹងរយៈពេលណាដែលជាច្បាប់របស់ធម្មជាតិកំណត់ឲ្យក្របពូជហ្នឹងវាដុះលោកជឿទោះបាទបាទដូចជាអស់ហើយហើយអានេះនិយាយថា
អូខ្ញុំចង់ចង់ឲ្យលោកតារាផ្ដោតតិចរឿងកម្លាំងជំរុញនេះបាទសុំសុំកម្លាំងជំរុញហ្នឹងគឺថាយើងអាចប្រមូលមកពីណាកម្លាំងជំរុញហ្នឹងបាទបាទដូចខ្ញុំបាននិយាយខាងដើមខ្លះគឺកម្លាំងជំរុញដំបូងបំផុតដែលកើតឡើងដោយស្វ័យប្រវត្តិតែម្ដងនៅពេលដែលយើងច្បាស់ពីគោលដៅច្បាស់ពីគោលដៅគឺកម្លាំងជំរុញប៉ុន្តែជួនកាលយើងវាខ្សោយយើងអាចប្រឆេះវាឡើងវិញកម្លាំងជំរុញអញ្ចឹងណាយើងប្រឆេះឲ្យវាមានជាប្រចាំបាទឥឡូវលោកតារាដូចជាបញ្យលអស់ហើយហើយខ្ញុំគិតថាបើបងប្អូនខ្លះគាត់និយាយថាចាំតែមើលតាមទូទស្សន៍ទៅមិនបាច់ថាទៅសិក្សាបន្ថែមអីចឹងទៅហើយឬក៏លោកតារាគិតតែមិនដឹងបើការទៅរៀនសូត្រអីវាចេះច្បាស់ជាងអាយើងស្ដាប់ចឹងអីយ៉ាងម៉េចដែរបាទគ្រប់គ្នានរណានរណាក៏ដោយនៅក្នុងពិភពលោកយើងនេះដែលគាត់ទទួលបានជោគជ័យនៅថ្នាក់ដឹកនាំឬអ្នកជំនួយធំធំនោះគឺគ្រប់គ្នាមានគ្រូបង្វឹកបាទមានគ្រូបង្វឹកមានយើងត្រូវការបង្វឹកលោកជួនធូអ្វីដែលយើងចេះអ្វីដែលយើងដឹងមិនមែនមានន័យថាយើងធ្វើនោះទេបើសិនជាលោករស្មីអាចស្ដាប់ខ្ញុំយល់ហើយយកទៅធ្វើហើយទទួលបានជោគជ័យអូខេប៉ុន្តែបើសិនណាជាយើងធ្លាប់អានសៀវភៅជាច្រើនយើងធ្លាប់រៀនជាច្រើនប៉ុន្តែយើងអត់ធ្វើត្រូវដឹងថាត្រូវការអ្នកបង្វឹកត្រូវការបង្វឹកលោកជំរុញអញ្ចឹងទៅបាទបង្វឹកដូចខ្ញុំធ្លាប់និយាយពីខាងវគ្គដើមដងគឺថាអ្វីដែលយើងចេះអ្វីដែលយើងដឹងមិនមែនមានន័យថាយើងធ្វើនោះទេលោកជួនធូបាទបាទយើងអានសៀវភៅជាច្រើនតែយើងអត់ដែរទៅធ្វើផងណាបាទអញ្ចឹងត្រូវការបង្វឹកឲ្យអាចបើសិនជាចង់ទៅចូលឆាប់ឆាប់អាចមានថ្ងៃណាគេបើកឆាប់ទេនៅថ្ងៃទី1ខែ9នេះខែកញ្ញានេះថ្ងៃអាទិត្យនេះស្អែកស្អែកនេះគឺខ្ញុំបណ្ដុះបណ្ដាលមួយថ្ងៃស្ដីអំពីការកំណត់គោលដៅនិងវិធីសាស្ត្រធ្វើឲ្យគោលដៅរបស់យើងកំណត់នឹងคล้ายទៅជាការពុតលឿនបំផុតលឿនជាងអ្វីដែលយើងគិតបាទគឺមានវិធីសាស្ត្រហ្នឹងដែលខ្ញុំឆ្លងកាត់បទពិសោធន៍នៃការសិក្សាស្រាវជ្រាវឲ្យអនុវត្តសាក់របស់ខ្លួនឯងរយៈពេល7-10ឆ្នាំកន្លងមកហើយនឹងសម្រេចគោលដៅជាច្រើនក្នុងជីវិតរបស់ខ្ញុំកន្លងមកហើយលោកជួនទូបាទបាទអរគុណលោកតារាដែលបានចូលរួមចែករំលែកថ្ងៃនេះគឺថាយើងបានបញ្ចេញសកម្មភាពទៅតាមគោលដៅដែលយើងគិតទុកណាបាទបញ្ចេញសកម្មភាពហើយការបញ្ចេញសកម្មភាពនោះត្រូវតែមានកម្លាំងជំរុញបាទត្រូវកម្លាំងជំរុញបើមិនជាអត់មានកម្លាំងជំរុញទេធ្វើឲ្យសកម្មភាពនឹងវាខាតវាយូរពេលវេលាវាមិនបានសម្រេចអញ្ចឹងទៅបាទនេះគឺជាការប្រសើរបំផុតបាទហើយសូមអរគុណចំពោះការតាមដានទស្សនាសម្រាប់ពេលនេះយើងខ្ញុំទាំងពីរអ្នកសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះបាទ